ចំណងជើងអធិប្បាយព្រឹកនេះខ្ញុំបានប្រាប់អ្នកគ្រូសាយ័នឲ្យថាគឺចំណងជើងអធិប្បាយខ្ញុំព្រឹកនេះមានចំណងជើងថាភាពសុចរិតក្នុងការដ៏តូចបំផុត And our sermon title today is Righteousness Within Doing the Little Things. តើភាពសុចរិតក្នុងការតូចបំផុតនេះមានអត្ថន័យយ៉ាងណានៅព្រឹកនេះសម្រាប់កូនទាំង47នាក់និងយើងទាំងអស់គ្នាដែលជាក្រុមជំនុំទីនេះសូមមេត្តាសន្តាប់និងសិក្សាជាមួយខ្ញុំទៅតាមសេចក្តីអំណរនៅក្នុងដួងចិត្តផងដែរ May we be joyful, including all of our 47 young people, to study about this topic of being righteous in the little things. មានកត្តាជាច្រើនដែលអាចនឹងជួយស្ថាបនាអត្តចរិតរបស់យើងអត្តចរិតនេះហើយដែលជួយយើងคล้ายទៅជាមនុស្សប្រភេទណានៅពេលដែលកូនធំឡើងទៅនោះ There are many different factors that influence our characters as we grow up, especially our young people here this morning. នៅក្នុងចំណោមកត្តាទាំងអស់ដែលរស់នៅដែលផ្ដល់ជុំវិញខ្លួនយើងនោះគឺមានលក្ខណៈមួយសំខាន់បំផុតគឺភាពសុចរិតឬភាពស្មោះត្រង់នេះឯងជាអត្តចរិតមួយដែលមានសារៈសំខាន់បំផុតក្នុងការរៀបចំខ្លួនយើងឲ្យคล้ายទៅជាអ្នកដែលមានគុណសម្បត្តិល្អសម្រាប់បម្រើព្រះ And if we want to be someone who is valuable in the service of God, having righteousness, a righteous character is one of the greatest attributes of our personality or our character. តើអ្វីទៅជាសេចក្តីសុចរិតដ៏តូចបំផុតនោះ What does it mean to have righteousness in the little things? សេចក្តីសុចរិតមានន័យថាយើងត្រូវធ្វើខ្លួនយើងឲ្យស្មោះត្រង់ We know that righteousness means that we must be trustworthy and honest. ហើយឲ្យពួកគេនៅជុំវិញយើងអាចទុកចិត្តយើងបាន And that those who are around us can truly trust us. សេចក្តីសុចរិតនាំមកនៅការជឿទុកចិត្ត And we know that righteousness leads to trust. ឧទាហរណ៍ One example, បើយើងមានអាជីវកម្មខ្នាតតូចមួយ we នៅ have ក្នុងគ្រួសាររបស់យើង if we have a small business in our family ដែលគេអាចទុកចិត្តបាន and people around us trust us, លុះត្រាតែយើងធ្វើឲ្យគេនឹងទុកចិត្តបានទើបមានការរីកចម្រើននិងមានភាពចំណេញបានលូតលាស់ឡើងនៅក្នុងសម្រាប់គ្រួសាររបស់យើង we know that that business will only go forward and expand and will be profitable if our customers and those around us trust us. ដូច្នេះហើយសេចក្តីសុចរិតគឺជាអត្តចរិតមួយសំខាន់ផុតសម្រាប់យើងទាំងអស់គ្នា Therefore, righteousness is the most important characteristic that we can have for ourselves. នៅក្នុងព្រះគម្ពីរសុភាសិតចំពុក10ខ9ព្រះគម្ពីរបានសម្ដែងថាអ្នកណាដែលប្រព្រឹត្តដោយទៀងត្រង់នោះក៏ដើរដោយទុកចិត្តតែអ្នកណាដែលបង្ខូចផ្លូវខ្លួននោះមនុស្សទាំងឡាយនឹងស្គាល់គេច្បាស់ដែរ We know that in the book of Proverbs, chapter 10, verse 9, I don't have it in front of me here, it says, those who are acting out of righteousness, they will be trusted by others, but those who do evil will never gain their trust. នៅក្នុងគម្ពីរសុភាសិតដដែលចំពុក11ខ6ក៏បានសម្ដែងទៀតថាសេចក្តីសុចរិតរបស់មនុស្សទៀងត្រង់នឹងជួយឲ្យខ្លួនរួច And also in Proverbs chapter 11, verse 6, it says, the trustworthy acts of the righteous will save them. រីឯព្រះយេស៊ូវទ្រង់មានបន្ទូលមកកាន់យើងទាំងអស់គ្នាជាពិសេសកូនទាំង47នាក់នៅវេលាព្រឹកនេះអ្នកណាដែលស្មោះត្រង់នឹងការតូចបំផុតនោះក៏ឈ្មោះថាស្មោះត្រង់ក្នុងការធំដែរ And Jesus told us as well in his ministry that those who are trustworthy in the little things, who are righteous in the little things, they will be blessed in the big things. រីឯអ្នកណាដែលទុច្ចរិតក្នុងការតូចបំផុតនោះក៏ទុច្ចរិតក្នុងការធំបំផុតដែរ And those who are unrighteous in the little things will also be unrighteous in the big things. ដោយសារវេលាព្រឹកនេះលោកគ្រូសូមអនុសាសន៍ទៅកាន់កូនទាំងអស់កុំយកអករណីទី2យកករណីទី1គឺត្រូវតែធ្វើខ្លួនឲ្យស្មោះត្រង់ក្នុងការតូចបំផុតទើបព្រះអង្គប្រទានពរដល់កូនទាំងអស់គ្នា And so for each of you young people today, we must not choose the second option of being unrighteous, but we must choose righteousness in all that we do. អំបញ្ញមិញអ្នកស្រីអ្នកគ្រូអានខេមបែលគាត់បាននិទានរឿងយ៉ាងក្បោះក្បាយអំពីរឿងកុមារដាវីត And a little bit ago, we heard the story from Anne about the young boy ឥឡូវ David. លោកគ្រូសូមច្បាច់រំលេចឲ្យឃើញអំពីជីវិតរបស់ដាវីតបន្តិចបន្ថែម
ទៅលើគាត់ដែល So មាន now we're going to បាញ់ talk ទៀត just a little bit more and expand on this story this morning. យើងដឹងហើយថាដាវីតបានកើតនៅឯភូមិបេតលេហឹមចម្ងាយប្រហែល10 គីឡូម៉ែត្រពីក្រុងយេរូសាឡឹម You know, David grew up in the little town of Bethlehem, just about 10 kilometers from the big city of Jerusalem. ដាវីតជាកូនពៅរបស់លោកអ៊ីសាយដែលមានកូនប្រុសទាំងអស់7រូប You know that he was the very youngest of 7 brothers in Jesse's family. ហើយដាវីតគាត់ជាអ្នកគង់វាលឈាម And he was the young shepherd of the sheep. ហើយគាត់ប្រើខ្សែដង្ហក់ដែលខ្មែរហៅថាជំពាម And we had a sling, which we all can talk about a slingshot here as បា well. នយកថ្មមកថ្មបាញ់អ្នកដែលថតមួយភងមកឃើញដឹងបាទ Too bad I didn't bring any rocks this morning. នេះជាខ្សែដង្ហក់របស់កុមារដាវីត We know that this is the sling, like the sling of David. ហើយយើងដឹងហើយថាដាវីតបានជាក្មេងដ៏ល្អពេលនោះគាត់បានជួបប្រទះដោយតែស្រីបានមានប្រសាសន៍ការប្រយុទ្ធជាមួយសត្វសិង្ហនិងសត្វខ្លាឃ្មុំនៅខណៈដែលគាត់កំពុងតែខ្វៀលវាងឈាមរបស់ឪពុកគាត់ And as Anne reminded us, David was out there and was willing to fight against the lions and the bears that are coming after his sheep. សំណួរសួរថាតើដាវីតរត់ចោលវងឈាមរបស់គាត់ដែរឬទេនៅពេលជួបជាមួយសត្វសិង្ហនិងសត្វខ្លាឃ្មុំនោះ Did David run away from those vicious animals? ចម្លើយឆ្លើយថាទេ No. គាត់បានប្រយុទ្ធដោយចិត្តក្លាហានជាមួយសត្វទាំងនោះដើម្បីការពារឈាមរបស់ឪពុកគាត់ He was willing to fight against those vicious bears and lions to protect his sheep. នៅពេលនោះគាត់មានតែខ្សែដង្ហក់និងថ្មចំនួន5ដុំតែប៉ុណ្ណោះដែលបានការពារជីវិតរបស់គាត់និងការពារឈាមរបស់គាត់ Know that he had just his sling in his hand and a few rocks to protect the whole herd of sheep that he had. ប៉ុន្តែសូមកត់សម្គាល់មួយលោកគ្រូបន្តិចដាវីតមានចិត្តក្លាហានណាស់ដោយសារតែគាត់ជឿជាក់យ៉ាងមុតមមថាព្រះបានគង់នៅជាមួយគាត់ទើបគាត់អាចប្រយុទ្ធជាមួយនឹងខ្លាឃ្មុំហើយនឹងសត្វសិង្ហនោះបាន But may we not forget that David was so courageous and was willing to fight so bravely because he knew that God was right there with him. ប៉ុន្តែចំណុចសំខាន់នោះអ្នកស្រីអានបានមានប្រសាសន៍ថាដាវីតមានចិត្តដែលស្មោះចំពោះព្រះជាម្ចាស់ But we know that, as Anne said as well, David in his heart, he was trustworthy and honest with God. ចិត្តនោះឯងកើតមកអំពីភាពសុចរិតទៀងត្រង់ដែលមាននៅក្នុងគោលការណ៍ជីវិតរបស់លោកដាវីត And that's because he had internalized those principles of righteousness within his mind and his actions. គាត់មិនបានតូចចិត្តនិងមានការមិនពេញចិត្តចំពោះការងារដែលលោកឪពុកដាក់ឲ្យគាត់ទេទោះបីការងារនោះជាការងារតូចបំផុតយ៉ាងណាក៏ដោយ We ក៏ know លោកបំពេញករណីកិច្ចលោកឲ្យបានត្រឹមត្រូវហើយលើកតម្កើងព្រះនាមព្រះ We know that David, he was not disappointed that he had this menial task of taking care of herding the sheep, but he was proud to serve God in what he was doing. សំណួរសួរថាតើការងារដែលថែទាំវងឈាមអាចជួយរៀបចំដាវីតឲ្យคล้ายទៅជាមនុស្សសុចរិតដែលជួយដឹកនាំគាត់ឲ្យធ្វើការងារសំខាន់ទៅជាស្ដេចដោយរបៀបយ៉ាងណាខ្លះ So we can ask the question this morning, how did this little work of herding this little sheep prepare him for the big work of becoming the future king of Israel? កូនទាំងអស់គ្នាឲ្យចូលចងចាំអ្វីដែលជាព្រះបន្ទូលផងរបៀបព្រឹកនេះ May we this morning, young children, may we remember what God is saying. នេះជាអាថ៌កំបាំងនៃសិល្បៈនៃជីវិត This is a mystery of the different aspects of our lives. ពីព្រោះកុមារដាវីតទោះបីមានទួនាទីជាអ្នកថែទាំសត្វឈាមយ៉ាងណាក៏ដោយតែគាត់បានរៀនពីរបៀបគ្រប់គ្រងវងឈាមនិងការពារវងឈាមដែលជាស្ពានធ្វើឲ្យគាត់ខ្លាយអ្នកដឹកនាំដល់កំពូលរបស់ប្រទេសអ៊ីស្រាអែលបាន As we look at his life, we can study that all the lessons he was learning in taking care of the sheep and protecting them from the lions and tigers, this was a bridge leading him to that bigger work that God had for him. ចំណុចសំខាន់ដែលបញ្ជាក់ឲ្យឃើញអំពីទង្វើស្មោះត្រង់ដល់ទៅផុតរបស់ដាវីតនោះគឺជាការបថុយជីវិតដើម្បីប្រយុទ្ធជាមួយសត្វខ្លាឃ្មុំនិងសត្វសិង្ហនោះឯងដែលបញ្ជាក់អំពីទង្វើនៃការកោតខ្លាចព្រះហើយជាទង្វើមួយដែលបង្ហាញថាគាត់
មានចិត្តទុកចិត្តទៅលើព្រះ100%តែម្ដង And so his honesty and his faithfulness and being brave and being willing to take care of those sheep even when the big lions and bears came, they reveal to us this character that was prepared to do things because he knew God was with him. ដោយសារដាវីតមានភាពស្មោះត្រង់ទទួលខុសត្រូវការងាររបស់ពួកគាត់យ៉ាងនេះហើយបានជាព្រះជាម្ចាស់ទ្រង់ត្រាស់ហៅឲ្យដាវីតក្លាយទៅជាស្ដេចនៃនគរអ៊ីស្រាអែល And because of these factors, God knew he had the character that he wanted to choose for the man who would become the future king of Israel. នៅពេលមួយនោះចំពេលវេលាដែលពួកភីលីស្ទីនប្រយុទ្ធជាមួយនឹងពួកអ៊ីស្រាអែលនៅឯពីភ្នំម្ខាងទៅភ្នំម្ខាងនៅក្នុងគម្ពីរសាម្យ៉ាអែលទី1ចំពុក17 You know, in 1 Samuel chapter 17, it tells of the story when the Israelite army was on one side of the valley and the Philistine army had come into the land was on the other side. ពេលដែលលោកដាវីតត្រូវបានឪពុកប្រើឲ្យគ្រាន់តែជាអ្នកយកបាយយកកញ្ចប់បាយឲ្យបងនៅសមរភូមិបកកូនពិចារណាចុះគ្រាន់តែជាកុមារាម្នាក់អាយុ15ឆ្នាំ And we know that that day came. David was only 15 years old, and his father had sent him to take some food to his brothers who were there on the battlefield. នៅខណៈដែលគាត់ដើរចូលទៅរកបងគាត់នៅឯបន្ទាយជំរំរបស់ពួកទាហានអ៊ីស្រាអែលស្រាប់តែគាត់ឃើញកូលីយ៉ាតដែលមានកម្ពស់3 ម៉ែត្របានស្រែកប្រមាថដល់ពួកអ៊ីស្រាអែលជាពិសេសប្រមាថដល់ព្រះនាមព្រះយេហូវ៉ាដែលធ្វើឲ្យដាវីតមិនអាចអត់ទ្រាំបាន And we know that we can see the picture as David walked to the camp army of Israel, and he heard the voice of big Goliath, 3 meters tall, who was yelling and screaming and cursing. And the curses of Goliath against the God of Israel was something that David could not stand up to in his heart. ដូចខ្ញុំបានជម្រាបជូនឲ្យថាដោយសារតែកូលីយ៉ាតចំអកលក់ឡើយប្រមាថការទៀនទៅដល់ព្រះរបស់រែងពួកជនជាតិអ៊ីស្រាអែលធ្វើឲ្យដាវីតមានទឹកចិត្តឆេះឆួលក្លាហានហ៊ានប្រកាសសុំចេញច្បាំងជាមួយកូលីយ៉ាត And when David heard that, the feelings of bravery came up in his heart. He said, "This is something that we cannot let happen. We must go. I must go and fight him." ទាំងពួកទាហានអ៊ីស្រាអែលនិងបងគាត់3នាក់ទៀតទាំងស្ដេចសូលមើលងាយគាត់ឃើញគាត់នៅកុមារអាយុ15ឆ្នាំយីអាឡអត់នេះហើយគាត់ថ្លើមធំម្ល៉េះហើយចង់ទៅយុទ្ធជាមួយមនុស្សកម្ពស់3 ម៉ែត្រមិនឈ្នះគេក្នុងចិត្តរបស់ស្ដេចសូលនិងពួកបងគិតយ៉ាងដូច្នោះ We can see the brothers and the king, even all the way to the king. They said, "Who is this young lad who is here? Will he even have a small chance to fight against Goliath?" ប៉ុន្តែពួកគេទាំងអស់មិនអាចបញ្ឈប់ចិត្តក្លាហានរបស់កុមារាដាវីតបានទេ But they could not stop the burning desire in David's heart for the name of God. ពីព្រោះដាវីតឆ្លើយស្ដេចសូលថាទូបង្គំមានព្រះរបស់ទូបង្គំជាអ្នកការពារទូបង្គំនឹងយកឈ្នះកូលីយ៉ាតឲ្យបាន And we had heard those words of David spoken to the king. Says King Saul, "I will go and fight, and I am brave because God is with me." ស្ដេចសូលក៏ឲ្យអាវក្រោះពាក់និងមួកសឹកប៉ុន្តែពាក់វាមិនរួចឬមានតូចអញ្ចឹងក៏គាត់ថាអត់ទេទូបង្គំមិនត្រូវការអាវក្រោះមួកខែលឯណាច្រើនញ៉ៃញ៉ៃទេទូបង្គំត្រូវការតែខ្សែដង្ហក់មួយ And so, ថ្ម5ដុំតែប៉ុណ្ណោះ you know, that King Saul, he gave him his big suit of armor, his big sword. As David tried to put it on, he said, "No way, this is not going to work. All I need is my little sling, and I will go and slay the giant." ប៉ុន្តែកូនត្រូវចងចាំទាំងអស់គ្នាបងប្អូនទាំងអស់ដាវីតបានដឹងជាក់ច្បាស់ក្នុងដួងចិត្តគាត់ថាអ្វីដែលគាត់គិតអ្វីដែលគាត់ធ្វើប្រកបជាត្រឹមត្រូវនៅក្នុងជីវិតរបស់លោក Because David knew within his heart that his purpose, the impression he had from God, it was the right thing to do, and God would make it គាត់ successful. ដឹងច្បាស់ថាសត្រូវរបស់គាត់ច្បាស់ជាបរាជ័យហើយគាត់អាចនឹងសម្លាប់កូនយ៉ាតបានដោយសារព្រះអម្ចាស់មានបន្ទូលប្រាប់គាត់ជាមុន And he knew in his heart that God would give him the victory, and he would be able to slay the giant Goliath, for God had given him this impression in his heart. នៅក្នុងសមរភូមិពេលនោះនៅក្នុងព្រះគម្ពីរសាម្យ៉ាអែលទី1ចំពុក17ខ37ដាវីតបានធ្វើបន្ទាល់ថា
អ្វីដែលព្រះអង្គម្ចាស់បានជួយទូបង្គំឲ្យរួចពីក្រចករបស់សត្វខ្លាឃ្មុំនិងសត្វសិង្ហនោះក៏ព្រះអង្គអាចជួយទូបង្គំឲ្យរួចពីកុលយ៉ាតនេះផងដែរ And in 1 Samuel it says, the words of David, he told the king, once again, he said, as God has protected me from the mouth of the bear and the lion, God will protect me from this hand of this Philistine. ហើយមួយយ៉ាងទៀតដោយស្រីអានបានប្រាប់គាត់បានជឿជាក់ថាព្រះបានចាក់ប្រេងតាំងលើគាត់ទៅហើយដូច្នេះអាយុ15ឆ្នាំកុមារដាវីតអត់ខ្លាចនឹងធ្វើបន្ទាល់ហើយធ្វើកិច្ចការដ៏ធំមួយជំនួសរាជអ៊ីស្រាអែលនោះទេ And we knew as well that God had already appointed him and then anointed him through Samuel to do great works for Israel. Therefore, that encouraged him as well for this mighty act. កូនទាំងអស់គ្នាហើយដាវីតបានជឿជាក់យ៉ាងច្បាស់លាស់ពីក្នុងចិត្តរបស់លោកនិងជឿជាក់ទៅលើព្រះដែលមានអំណាចរបស់គាត់ដូចជាលោកប៉ុលមានប្រសាសន៍ក្នុងគម្ពីរក្រឹត្យខ្សែទី1ចំពោះ2ខ2ថាខ្ញុំប៉ុលបានតាំងចិត្តមិនស្គាល់អ្វីទាំងអស់មិនស្ដាប់អ្វីទាំងអស់ក្រៅអំពីព្រះនាមព្រះយេស៊ូវគ្រីស្ទតែមួយអង្គគត់ And David had the same spirit at that time that Paul also had when he says, I will know nothing else but Jesus Christ. ដូច្នេះដាវីតគាត់បានតាំងចិត្តយ៉ាងខ្លាំងក្លាអត់ចេះស្ដាប់ពាក្យសម្ដីរបស់ណាដែលកំពុងតែអូសទាញគាត់ឲ្យចាក់ចេញពីការប្រយុទ្ធនោះទេពីព្រោះគាត់ស្ដាប់តែប្រសូរសៀងរបស់ព្រះតែមួយគត់ដែលអាចចាត់តាំងគាត់ឲ្យធ្វើការងារនោះ And all of the words, the discouraging words from the other people who were around him, he did not listen to any of that because he was only listening to God to tell him where to go and what to do. នៅក្នុងគម្ពីរសាមុអែលទី1ចំពោះ17ខ41 47ដាវីតខ្ញុំសង្ខេបខ្លីចុះព្រោះពេលវេលាអត់មានអំណោយផលយើងនៅថ្ងៃនេះព្រះអង្គម្ចាស់នឹងប្រគល់ឯងកុលយ៉ាតមកក្នុងក្រដៃរបស់យើងហើយយើងនឹងវាឯងហើយនឹងកាត់ក្បាលឯងនៅថ្ងៃនេះយើងនឹងឲ្យខ្មោចទៅពួកហ្វីលីស្ទីនដល់សត្វនៅលើអាកាសនិងដល់សត្វព្រៃជុំវិញនេះដើម្បីឲ្យផែនដីទាំងមូលបានដឹងថាមានព្រះនៅខាងពួកអ៊ីស្រាអែលពិតប្រាកដ So as David came to Goliath, he spoke to him as well. He says that God will give you and your life into my hands, and I will kill you and you yourself and all of the other Philistines here. God will let the wild animals of the wilderness eat you. បន្ទាប់មកទៀតក្នុងខ52-53ដាវីតក៏បានសម្លាប់កុលយ៉ាតដោយសារថ្មមួយដុំគត់ You know that the Bible tells us that it was just one small stone that killed the Philistine. ដាច់ដាវីតនៅតែបន្តប្រព្រឹត្តខ្លួនដោយភាពស្មោះត្រង់និងគួរឲ្យទុកចិត្តគ្រប់កិច្ចការដែលគាត់បានធ្វើមិនថាការងារតូចឬធំប៉ុណ្ណាដាវីតនៅតែកោតខ្លាចព្រះហើយស្ដាប់បង្គាប់ព្រះបំពេញតាមប្រហាតីរបស់ព្រះ And we know from this time onward and going forward, David was continually honest and true to God and to those who were around him, and even the small things or big, he was honest and did them with all his heart according to God. ភាពសុចរិតដ៏ទើបបំផុតមួយនេះរៀបចំឲ្យដាវីតក្លាយទៅជាស្ដេចអ៊ីស្រាអែលបានជាស្ដេចទី2បន្ទាប់ពីស្ដេចសុល And these principles of righteousness in his heart prepared him and led him to become the future king of Israel. មេរៀនសំខាន់នៅវេលាព្រឹកនេះសម្រាប់កូនទាំងអស់គ្នារួមទាំងកូន47នាក់នឹងត្រូវការធ្វើបន់ជាមួយទឹកនៅពេលបន្តិចទៀតនេះកូនត្រូវដឹងថាដាវីតបានប្រយុទ្ធជាមួយសត្វសាហាវដើម្បីការពារឈាមរបស់ពួកគាត់ប៉ុន្តែការប្រយុទ្ធពេលនោះបានរៀបចំដាវីតសម្រាប់ការដែលគាត់ត្រូវជួបប្រទះជាមួយនឹងយក្សកុលយ៉ាត We know that the lesson from this story told us all those little things he was doing as he was caring for the sheep were preparing David for those great acts, including killing Goliath that day. មេរៀននេះបង្រៀនយើងទាំងអស់គ្នាទាំងរូបខ្ញុំថាប្រសិនបើយើងចង់ត្រៀមខ្លួនសម្រាប់ការងារដ៏ធំនោះយើងចាំបាច់ត្រូវសុខចិត្តប្រឈមមុខជាមួយបញ្ហាណាដែលតូចបំផុតក្នុងជីវិតរបស់យើងជាមុនសិន And so the lesson for each one of us here, especially our young people in the front, we must be faithful to God in the small things because they are preparing us for the rest of our lives. ហើយចូលចងចាំឲ្យច្បាស់នៅក្នុងដួងចិត្តនិងគំនិតរបស់យើងថាពេលវេលាដែលយើងលំបាកអាចជាពិធីសាស្ត្ររបស់ព្រះដើម្បីរៀបចំកិច្ចការអ្វីមួយដែលអស្ចារ្យសម្រាប់យើងនៅពេលខាងមុខដែលយើងត្រូវបំពេញថ្វាយព្រះ And may we all remember that it is those challenges, those problems, those disappointments in our lives that are preparing, that God is using himself to prepare us for our futures. ដូចជាដាវីតដែលត្រូវបានប្រយុទ្ធជាមួយសត្វដ៏សាហាវដើម្បីជួយរៀបចំគាត់ឲ្យคล้ายទៅជាដឹកនាំនៅពេលថ្ងៃខាងមុខ Just like David
was first to fight just those animals, and he knew that there were new enemies to come ដូ in the ច្នេះ future. កូនទាំងអស់គ្នាទាំងរូបខ្ញុំផ្ទាល់ត្រូវតែទុកចិត្តទៅលើព្រះជាម្ចាស់របស់យើងត្រូវតែមានស្អីក្លាហានជានិច្ចដើម្បីប្រឈមមុខនឹងឧបសគ្គគ្រប់យ៉ាងទាំងអស់រួមទាំងនៅទីនេះ Soul Center ក្តីក្នុងមីស្រាមទាកម្ពុជាក្តីក្នុងជីវិតការរៀនសូត្ររបស់យើងក្តីទាំងអស់ត្រូវតែតស៊ូដើម្បីបានដល់គោលដៅនៃជីវិតរបស់យើង So each one of us there this morning, from those young people from Salt Center and around the country, we must remember that God is trustworthy and God will care for us and take care of us and prepare our futures for us. នៅពេលដែលយើងយកឈ្នះទៅលើបញ្ហាប្រឈមទាំងអស់ក្នុងជីវិតរបស់យើងដោយមានជំនួយពីព្រះជាម្ចាស់នោះជំនឿរបស់យើងកាន់តែរឹងមាំឡើងថែមទៀត And as we go face those challenges and have victory and overcome them, this is strengthening us for our future. មុននឹងបញ្ចប់អ្វីដែលសំខាន់បំផុតនោះគឺការរស់នៅក្នុងជីវិតដ៏សុចរិតដោយជ្រើសរើសការប្រខ្លួនដោយស្មោះត្រង់នឹងអាចឲ្យគេទុកចិត្តបានកាន់តែខ្លាំងឡើងជារៀងរាល់ថ្ងៃ So each one of us, we have that choice to be brave, to be trustworthy, and to be righteous for God, so that others will see our lives and they will trust us as well. កូនទាំងអស់គ្នាហើយយើងកើតមកមិនបាននាំយកសេចក្តីសុចរិតមកទេ Young people, we know that we were not born with this righteousness. ប៉ុន្តែយើងអាចរៀនទម្លាប់ខ្លួនយើងអភិវឌ្ឍខ្លួនយើងឲ្យមានភាពស្មោះត្រង់ឬសុចរិតតាំងពីការតូចរហូតដល់ធំបាន But each one of us as young people, we can make those choices to have honesty and trustworthiness in our lives in the things that we do each and every day. ចុងក្រោយនេះខ្ញុំចង់បញ្ជាក់ម្ដងទៀតទៅកាន់កូននិងបងប្អូនទាំងអស់ជាក្រុមជំនុំថាសេចក្តីសុចរិតគឺជាអត្តចរិតមួយដែលមានសារៈសំខាន់បំផុតក្នុងការយើងក្លាយជាអ្នកដែលមានលក្ខណៈសម្បត្តិបម្រើព្រះនៅពេលអនាគត And we must remember as we conclude this morning that having this righteousness, these trustworthy characteristics, they are what is preparing us to be a true servant of God in His work in the future. ឥឡូវនេះលោកគ្រូសូមផ្សារភ្ជាប់ជាមួយនឹងសំណួរសួរទៅកាន់កូនទាំងអស់ស្អែកថាតើអ្វីទៅជាការកើតជាថ្មី So I'd like to ask the young people a question. What does it mean to be born again? ដូចជាខ្ញុំបានជម្រាបប្រាប់ពីថ្ងៃប្រហោះក្នុងការបើកឆាកជំរុំនេះថាលោកសាំងយូអែលលោកត្រូវបានព្រះអង្គត្រាស់ហៅ3ដងប៉ុន្តែនៅពេលទី4ព្រះអង្គមានផាតីអត់ធ្មត់ចំពោះសាំងយូអែលព្រះអង្គក៏មានបន្ទូលទៅកាន់សាំងយូអែលជាចុងក្រោយហើយហៅគាត់ថាសាំងយូអែលសាំងយូអែលសាំងយូអែល So like we talked about back on Thursday, I spoke to you about little Samuel, who God called his name 3 different times, and he had to be patient and wait for the 4th time. ពេលនោះសាំងយូអែលបានយល់ពីអ្វីថាព្រះគឺជាអង្គមួយណានោះទេ At that young age, Samuel didn't know God well. ប៉ុន្តែនៅករណី3ដងនៅពេលដែលសង្ឃអេលីប្រាប់គាត់ថាបើឯងឮសំឡេងម្ដងទៀតចូលឯងឆ្លើយថាទូបង្គំជាប្របាទនៅឯនេះទូបង្គំសុខចិត្តធ្វើតាមអ្វីដែលព្រះអង្គបង្គាប់ And as God called him the 4th time, and Eli had told him, Samuel, you listen to the voice of God, and when he calls to you, you said, I am here, I am your servant, tell me what to do. ដូច្នេះកុមារាសាំងយូអែលអាយុ12ឆ្នាំពេលនោះគឺជាពេលដែលយើងប៉ិនយើងទាំងអស់គ្នាប្រហែលគ្នាដែលយើងមានសតិមានមនសិការមានការយល់ដឹងថាអ្វីខុសអ្វីត្រូវ We know that Samuel was just probably a similar age at that time, and he had a conscience. He knew what was right and what was wrong. បានជាលោកសាំងយូអែលធ្វើស្ដាប់តាមការបង្គាប់របស់សង្ឃអេលីហើយលោកក៏បានប្រាប់ទាំងអស់អ្វីដែលព្រះអម្ចាស់មានបន្ទូលប្រកាន់គាត់នៅវេលាយប់នោះ And you know that he was listening. He was listening to Eli, the high priest at that time, and he was prepared to listen to the voice of God. ហើយដូច្នេះហើយយោងទៅលើគំរូរបស់ស្ដេចដាវីតអាយុ15ឆ្នាំយោងទៅលើគំរូរបស់សារាសាំងយូអែលអាយុ12ឆ្នាំមានន័យថាព្រះត្រាស់ហៅពួកគាត់ឲ្យស្ដាប់តាមព្រះអង្គឲ្យកោតខ្លាច
ឲ្យស្ដាប់បង្គាប់ហើយការកើតជាថ្មីនៅក្នុងជីវិតរបស់ពួកគាត់ And so we can see in this life the example of David. And 15 years old, Samuel is younger than that at 12. They were listening to God. They were faithful to God. And they were, and he told them that he was preparing them for the work that he had for them. ព្រះអង្គម្ចាស់មានបន្ទូលនៅក្នុងគម្ពីរក្រន្ធុកខ្សែទី2មុខ5ខ17ថាបើសិនអស់អ្នកណាបាននៅក្នុងព្រះយេស៊ូវគ្រីស្ទអ្នកនោះកើតជាថ្មីជីវិតចាស់លែងមានទៀតហើយមានតែជីវិតថ្មីក្នុងសេចក្តីអំណររបស់ព្រះគុណព្រះយេស៊ូវគ្រីស្ទ Over in Corinthians, God told us that each one of us, our old lives, they are left behind us. They are in the past. And we are born again with a new transformed life. ព្រះយេស៊ូវមានបន្ទូលគម្ពីរយ៉ូហានចំពុក3ខ3ថាប្រកាសហើយកូន47នាក់បើកូនអរគ្នាមិនបានកើតថ្មីទេមិនអាចចូលនគរព្រះបានទេ And John as well, he told us that verily, truly, if you are not born again, you cannot enter the kingdom of God. ពេលនោះក្នុងខ4លោកនីកូដេមសួរទៅកាន់ព្រះយេស៊ូវថាលោកគ្រូខ្ញុំចាស់ហើយតើបើខ្ញុំកើតថ្មីចូលពោះម៉ាយខ្ញុំម្ដងទៀតយ៉ាងម៉េច And what did Nicodemus asked Jesus? He said, how can I be born again? Can I go into the womb of my mother once again? ព្រះយេស៊ូវមានបន្ទូលឆ្លើយទៅកាន់គាត់ថាប្រកាសមែនអ្នកណាចង់ចូលនគរព្រះត្រូវកើតអំពីទឹកនិងព្រះវិញ្ញាណ Jesus told him, truly, you must be born both of water and of the Spirit. ដូច្នេះក្នុងគម្ពីររ៉ូមចំពុក6ខ3ខ4ខ5ខ6ខ7បានប្រាប់ច្បាស់ថានៅពេលដែលយើងអរគ្នាចូលមុជទៅក្នុងទឹកមានតែយើងកប់អំពើបាបរបស់យើងចោលចេញទាំងអស់ទោះបីកូនអាយុ12ឆ្នាំកូនអាយុ13ឆ្នាំកូនអាយុ14ឆ្នាំ15ឆ្នាំលក្ខណៈទាំងអស់រាល់ទាំងអំពើបាបរាល់ទាំងបញ្ហាដែលយើងប្រព្រឹត្តកន្លងមកត្រូវតែកប់ទៅក្នុងទឹកទាំងអស់នោះឯងគឺជាការសុគតរបស់ព្រះគ្រីស្ទដែលព្រះអង្គបានតំណាងឲ្យយើងលួសបាបរបស់យើង And Paul over in the book of Romans chapter 6 tells us the illustration of the water. When we're baptized and we go down into the water, we are taking all of our sins and burying them into our past. And we're receiving Jesus as our new life. And therefore we are starting this new life together with him. នៅពេលដែលយើងត្រូវលោកគ្រូគង្វាលចាប់ជាមួយក្នុងទឹកមានតែយើងអត់ដកដង្ហើមប្រៀបបានស្មើនឹងការស្លាប់ And that is Jesus. As we go down into the water, we cannot breathe ourselves. We would die. នៅពេលដែលលោកគ្រូគង្វាលចាប់លើកយកមកវិញយើងដកដង្ហើមឡើងវិញស្មើនឹងយើងរស់ឡើងវិញមានជីវិតថ្មី And as the pastor lifts us up out of the water, we can breathe once again and we are living in our new life with Jesus. ការរស់នោះឯងតំណាងការរស់តំណាងឲ្យជីវិតថ្មីរបស់យើងចូលយើងដោះសម្លៀកបំពាក់ចាស់ចោលចេញពាក់សម្លៀកបំពាក់ថ្មីដែលជាជីវិតយើងត្រូវការកូនអាចរៀនធ្វើតាមសាំងយូអែលអាចរៀនធ្វើតាមដាវីតឬរៀនធ្វើតាមលោកដានីយ៉ែលតាមយូសែបលក្ខណៈនោះព្រះអង្គប្រទានពរដល់កូនជាក់ជាមិនខាន And so this is just the illustration of our having this new life, and we can choose that new life as David did, as Samuel did, as Daniel and many others did, living for Jesus. ឥឡូវនេះពីពេលបញ្ចប់លោកគ្រូសូមប្រកាសខគម្ពីរមួយដែលសំខាន់បំផុតមុននឹងបញ្ចប់បកគោលកម្មវិធីឲ្យលោកគ្រូយ៉ូហាន We have one more special Bible verse before Johan takes the next part of the program. ព្រះយេស៊ូវកំពុងមានបន្ទូលមកកាន់ដួងចិត្តរបស់លោកគ្រូលោកម៉ាកយើងអរគ្នាកូន47នាក់ថាមានពរហើយអរអ្នកណាដែលមានចិត្តបរិសុទ្ធអ្នកនោះនឹងបានឃើញព្រះ And as Jesus told to us each and every one, especially our young people here, he said, blessed are they who are righteous, for they will see God. តើយើងចង់ជួបព្រះទេកូន How many of us want to meet Jesus? អ្នកណាខ្លះចង់ជួបព្រះទាំងអស់គ្នាលើកដៃ How many want to meet God? យើងចង់ទៅនគរឋានសួគ៌ទេ You want to go to heaven? អរគុណច្រើន Thank you. ដូច្នេះព្រឹកនេះលោកគ្រូសូមអញ្ជើញកូនទាំងអស់ឲ្យស្ដាប់តាមការត្រាស់ហៅរបស់ព្រះព្រះអង្គឲ្យយើងគ្រាន់តែស្ដាប់ហើយស្ដាប់បង្គាប់និងថ្វាយចិត្តរបស់យើងចំពោះព្រះអង្គនឹងប្រទានពរយើងដូចជាស្ដេចដាវីតឬក៏ហោរ៉ាសាំងយូអែលជាក់ជាមិនខាន We know that God is calling each one of us. He's calling, and when he calls, we need to listen and accept his righteousness, and we can walk in those paths of righteousness as David and Samuel and many others have done. នេះជាទិដ្ឋានរបស់លោកគ្រូនៅវេលាព្រឹកនេះ
បាទសូមអរគុណសូមព្រះអង្គទានពរ This is my prayer for each one of you, and may God bless us each one today.